Forex ភ្លាមបើជើងលេខប៉ាជឿរបស់លោកអ្នកកំពុងតែជួបផ្កាយគ្រោះមួយនេះបងប្អូនជាច្រើនឆ្ងល់ថាហេតុអ្វីខ្លួនឯងមានការវិភាគទីផ្សារត្រូវដឹងថាមាសឡើងឬចុះច្បាស់ណាស់តែដល់ពេលដាក់លុយពិតលេងម្ដងណាខាត់ម្ដងនឹងរហូតដល់រលាយលុយរាប់ម៉ឺនដុល្លារជំពាក់បំណុលជុំទិសនៅក្នុងក្បួនប៉ាជឿចិនបុរាណកាលណាជើងលេខប៉ាជឿរបស់លោកអ្នកស្ថិតក្នុងស្ថានភាពដាក់ទណ្ឌកម្មឬក៏មានការប៉ះទង្គិចឆុងនៅក្នុងឫសគល់នៃតារាងទាំង8តួអក្សររបស់លោកអ្នកវានឹងរុញច្រានធម៌ពលលោភលន់ភាពចង់ឈ្នះចង់ចាញ់ឲ្យមានការឡើងចុះដល់កម្រិតកំពូលដែលជាភាសាបច្ចេកទេសនៅក្នុង trading ហៅថាអារម្មណ៍វង្វេងឬ reverse trading ធម៌ពលគ្រោះថ្នាក់នេះនឹងធ្វើឲ្យអ្នកងងឹតមុខសម្រាប់ចិត្តខុសហ៊ានយកលុយក្តៅក្រហាយនៅក្នុងគ្រួសារទៅប្រថុយប្រឋានរហូតដល់ទីផ្សារបោកបក់ឆេះកងអស់រលីងពីខ្លួនទីផ្សារហិរញ្ញវត្ថុមិនមែនជាកន្លែងផ្សងព្រេងសម្រាប់អ្នកមានសម្ពាធលុយកាក់ឡើយចង់ដឹងថាដួងនិស្ស័យរបស់លោកអ្នកនិងស្វាមីអាចរកលុយតាមវិធី trading នេះបានដែរឬទេកុំភ្លេចចុច follow និង comment ខាងក្រោមនៅថ្ងៃខែឆ្នាំកំណើតរបស់លោកអ្នកនាងខ្ញុំនឹងពិនិត្យជូនណាអរគុណសំណាងល្អទាំងអស់គ្នាអូខ្ញុំមានដំណឹងល្អមួយទៀតណាបងប្អូនក៏អាចធ្វើការ download app ផែនទីជីវិតផងដែរណា app នោះបងប្អូនអាចធ្វើការព្យាករណ៍ធម៌ពលមេឃដីប្រចាំថ្ងៃបានមិនតែប៉ុណ្ណោះក៏មានប្រាប់អំពីចាថ្ងៃល្អថ្ងៃមិនល្អសម្រាប់ធ្វើពិធីផ្សេងៗទៀតផងចង់ដឹងច្បាស់ថាមានអត្ថប្រយោជន៍អ្វីខ្លះកុំភ្លេចទៅ download ទាំងអស់គ្នានៅក្នុង Play Store អរគុណ។